វាមានថាប្រយោជន៍ខ្លះបងនេះ បាទមានអត្ថប្រយោជន៍ដូចជា បាយនេះបាយ ជំនួយភ្នែកនិងត្រចៀក បាទ ស្មាដៃ អូច្រើនបងណា បាទបាទ ច្រើនមុខណា ជំនួយខួរក្បាលសួតនិងបេះដូង បាទអូច្រើនណាស់ នោមជើងខ្នងប្លោកនោម ផ្លោកនោម សរសៃប្រសាទ អូបសាយសាទៀតណាបាទណាគេដែលលួចស្រឡាញ់គេដល់សាយសាឯងអាចមកនេះបានមកបងប្អូននេះថ្ងៃនេះដែរគឺខ្ញុំបាទមកអាប់ដេតជូនបងប្អូនបន្តិចថាថ្មម៉ាស្សារបស់ថ្មម៉ាស្សាជើងរបស់យើងគឺមានផលប្រយោជន៍ច្រើនមែនទែនបងប្អូនបាទឥឡូវនេះគឺបានយកមកដាក់អីបាទបាទនេះបងប្អូនឥឡូវនេះថ្មកន្លែងម៉ាស្សាជើងហ្នឹងយើងបានយករូបជើងយកមកដាក់បងប្អូនបាទពណ៌ច្រើនមែនទែនបាទហើយវាមានអត្ថប្រយោជន៍ច្រើនមែនទែនបងអាមានអត្ថប្រយោជន៍ខ្លះបងសុំវិញបាទ បងជាប់បាត់ អូស៊ូគាត់ចាំហ៎ស៊ូស៊ូជាងហ៎គាត់ឲ្យហ៊ានចូលគាត់បងលើស៊ូម៉ាត់ពីម៉ាត់មកស៊ូម៉ាត់ពីម៉ាត់មកចូលនេះម៉ាត់ឲ្យបាទអានេះថ្មម៉ាសាយើងម៉ាសាជើងបងណា បាទ វាមានថាប្រយោជន៍ខ្លះបងនេះ បាទមានអត្ថប្រយោជន៍ដូចជា បាយនេះបាយ ជំនួយភ្នែកនិងត្រចៀក បាទ ស្មាដៃ អូច្រើនបងណា បាទបាទ ច្រើនមុខណា ជំនួយខួរក្បាលសួតនិងបេះដូង បាទអូច្រើនណាស់ នោមជើងខ្នងប្លោកនោម ផ្លោកនោម សរសៃប្រសាទ អូបសាយសាទៀតណាបាទណាគេដែលលួចស្រឡាញ់គេដល់សាយសាឯងអាចមកនេះបានតែអានេះមិនមែនត្រឹមតែដើរទៅទេបងប្អូនណាអញ្ចឹងគឺបាទខាងខេត្តបាទបានធ្វើកន្លែងថ្មម៉ាស្សាជើងនេះគឺគិតដល់ពីសុខភាពអំពូមីងបងត្រូវទេ ត្រូវបងត្រូវ បាទអំពូមីងមិនមែនថាអំពូមីងទេក្មេងចាស់ក៏ដោយឲ្យតែមានអាការៈដូចជាខួរក្បាលមិនល្អលួចស្រឡាញ់គេតែឯងអញ្ចឹងទៅ បាទបាទដូចជាងអញ្ចឹង បាទដូចជាងអញ្ចឹងបេះដូងសួតទេណាបងប្អូនណាកម្រោងនោមហ្នឹងបាទបាទមានផ្លូវចិត្តទៀតបាទបងប្អូនណាហើយពេលដែលយើងបាទដើរទៅលើនេះវាកាត់បន្ថយបាទសម្ពាធឈាមឈាមយើងខាប់យើងដើរទៅធ្វើឲ្យឈាមយើងរាវអញ្ចឹងណាមែនទេបងណាបាទហ្នឹងហើយអូច្រើនបងប្អូនណាឥឡូវនេះគឺបាទខ្ញុំមកថប់តបតហ្មងគឺបងគាត់កំពុងតែនេះបងកំពុងតែវាស់វែងបាទដាក់ឲ្យធ្វើម៉េចឲ្យស្មើបងប្អូនណានេះឥឡូវនេះបាទឲ្យយើងមកថប់ភ្លាមៗហ្មងបងណាបងឈ្មោះណាឈ្មោះណា បាទ ឈ្មោះណា ខ្ញុំឈ្មោះតុលា តុលាបងណា បាទបាទ មេការហ្នឹងមេការហ្នឹង បាទបាទ អូមេការណាអាហ្នឹងយើងដាក់ហ្នឹងទៅហើយបងត្រូវហ៎ បាទចាប់សៀមសងខាងបាត់ចង់ស្មើហើយបងហើយដាក់បកគោល ដាក់បកគោលជុំវិញអាហ្នឹងណា បាទបាទ អូបាទអាហ្នឹងយកបងអ្នកធ្វើផ្ទាល់មែនក៏ខាងក្រុមការងារអ្នកធ្វើដែរបង ក្រុមការងារចូលរួមអស់គ្នាបង ចូលរួមគ្នានេះអាឆ្លាក់ហ្នឹង អូឆ្លាក់ខាងក្រុមហ៊ុន ខាងក្រុមហ៊ុនបងណា បាទបាទ អូបាទអញ្ចឹងអាហ្នឹងរួចរាល់ហើយដាក់ទាំងហើយបងណា បាទបាទដាក់ហ្នឹងហើយ ដាក់ទាំងហើយហ្មងអត់មានដាក់អីផ្សេងទេដាក់តែបកគោល ដាក់បកគោលបាំងកុំឲ្យគេដើរជាប់អញ្ចឹងណា បាទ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 អូបាទនេះ ខាងនេះកន្លែងហ្នឹង បាទហើយម៉ាស្សាតែនេះហាមជាន់អញ្ចឹងណាបងណា បាទបាទ កន្លែងនេះទីច្រឡំមកដើរជាប់តែនេះគេដាក់បកគោលជុំវិញត្រូវហ៎ ដាក់បកគោលជុំវិញគេដើរជាន់ មានជាន់កើតបងណានេះគាត់ដាក់បកគោលជុំវិញឥឡូវនេះគឺខ្ញុំបានមកអាប់ដេតជូនបងប្អូនបន្តិចបាទកន្លែងដែលម៉ាស្សាជើងរបស់យើងហ្នឹងគឺមិនមែនត្រឹមតែដើរតែធម្មតាទេបងប្អូនបាទគឺយើងមានអត្ថប្រយោជន៍ខ្លាំងមែនទែនបងប្អូនអញ្ចឹងគឺបាទខាងបាទអញ្ចឹងរដ្ឋបាលបាទអញ្ចឹងអភិបាលខេត្តកំពតគឺគាត់ធ្វើកន្លែងម៉ាស្សាជើងមួយនេះគឺគាត់គិតគូរដល់ប្រជាពលរដ្ឋមែនទែនបាទខ្ញុំសូមសរសើរបាទខ្ញុំនឹកស្មានដល់ថាគឺមានអត្ថប្រយោជន៍ខ្លាំងមែនទែនបាទអញ្ចឹងបងប្អូនបានដឹងណាបាទចុះវាមានបាទពាក់ព័ន្ធនឹងសួតបាទដូចជាបាទខួរក្បាលបាទខួរក្បាលយើងមានការមានសួតបាទជាពិសេសបាទបងប្អូនដែលមានកម្រងនោមមានអីអាចដើរម៉ាស្សាបានបងប្អូនជាពិសេសបាទសម្ពាធឈាមរបស់យើងគឺមានអាការៈដូចជាមិនសុខស្រួលតែយើងអាចដើរបានធ្វើឲ្យសម្ពាធឈាមរបស់យើងដើរមិនស្រួលបងប្អូនពិតជាអស្ចារ្យពិតជាសប្បាយចិត្តណាស់បងប្អូនបាទជាអ៊ំពូមីងអ្នកខេត្តកំពតឬមួយក៏អ្នកបណ្ដាខេត្តផ្សេងៗកុំភ្លេចមកដើរទាំងអស់គ្នា។